បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានបាទព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំលើកយកអត្ថបទព័ត៌មានបាទស្ដីអំពីបាទស្ថានភាពគ្រួសាររបស់លោកប៉ែនចំរុងបាទមកជម្រាបជូនដែលមានចំណងជើងថាអបអរសាទរក្នុងឱកាសពិធីបុណ្យចូលឆ្នាំចិនភរិយាលោកប៉ែនចំរុងបានជូនកាដូដ៏មានតម្លៃមួយនេះដល់ស្វាមីធ្វើឲ្យលោកប៉ែនចំរុងរំភើបចិត្តស្ទើរហោះបាទមុនចូលទស្សនានឹងតាមដានព័ត៌មានសូមកុំភ្លេចបាទចូល Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទដោយតែប្រិមិត្តបានជ្រាបរួចមកហើយដែលកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2019កន្លងថ្មីថ្មីនេះគឺជាថ្ងៃដ៏ពិសេសពិសាលថ្ងៃជ័យមង្គលនិងជាថ្ងៃរៀបអាពាហ៍ពិពាហ៍របស់លោកប៉ែនចំរុងនិងអ្នកនាងហ៊ុនដាណេដែលអ្នកទាំងពីរបានទន្ទឹងរង់ចាំអស់រយៈពេលជាយូរមកហើយបានធ្លាប់ហែលឆ្លងកាត់លំបាកនឹងការតស៊ូជាមួយគ្នាអស់មិនតិចនោះឡើយទម្រាំបានមានដល់ថ្ងៃនេះគូរំលឹកផងដែរថាក្នុងកម្មវិធីជ័យមង្គលរបស់តារាសម្ដែងរូបនេះបានរៀបចំឡើងយ៉ាងអធិកធមអមជាមួយក្បូរក្បាច់ដ៏ប្រណិតក្នុងកម្មវិធីទាំងមូលរួមជាមួយនឹងការតុបតែងខ្លួនយ៉ាងស្រស់ស្អាតក៏ដូចជាសម្អាងការដ៏គួរឲ្យទាក់ទាញនិងល្អឥតខ្ចោះដែលធ្វើឲ្យមានការចាប់អារម្មណ៍ពីមហាជនជាច្រើននិងមានការកោតសរសើរមិនដាច់ពីមាត់ផងដែរនោះយ៉ាងណាមិញបើគិតមកដល់ថ្ងៃនេះគូស្នេហ៍ដ៏ផ្អែមល្ហែមមួយនេះបានរៀបអាពាហ៍ពិពាហ៍មានរយៈពេលជិត2ខែមកហើយតែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលជាខ្លាំងសម្រាប់តារាសម្ដែងដ៏មានប្រជាប្រិយភាពរូបនេះគឺពេលនេះលោកជិតខ្លាយជាប៉ាគេហើយដែលនេះជាការដូរពិសេសមួយដែលភរិយាជាទីស្រឡាញ់ជូនដល់រូបលោកនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំចិននេះទន្ទឹមនេះផងដែរលោកប៉ែនចំរុងបានសម្ដែងនៅអារម្មណ៍រំភើបរីករាយជាខ្លាំងដែលនេះជាការទន្ទឹងរង់ចាំយ៉ាងអន្ទះសាជាយូរណាស់មកហើយចំពោះដំណឹងដ៏ល្អនេះក៏មានការចូលរួមអបអរសាទរពីមហាជននិងបណ្ដាแฟนអ្នកគាំទ្រជាប់ជាមួយពាក្យជូនពរយ៉ាងច្រើនផងដែរនោះកុំឲ្យខាតពេលយូរប្រិមិត្តបាទទស្សនានៅរូបភាពខាងក្រោមនេះដូចតទៅ